นมัสการกระทอยมกุมจำรันโปโยมเย็ดพุทธบริษัทไงนี้โดยซาเมาข้างพนมเกล้าให้เคยติดตัวพีบในประติดเมียนปุ่นลือปัวเมียสระสะอาดก็นึกเคยจะดอลเกียร์ทามมวยได้วางสำได้ในขนมใบดอกเล็ก50 ปีขณีบเล็ก160 ปี160 ปีวางสำได้ปีประปรัดมวยกันไหลcái hào mô đã vật đại sầm đại nhầm piประบรมโพธิสัตว์ตรงโยงโยกกำนัดการจิตสัตว์กังเอาคือประวัตินู้นได้ประสังโลกแต่จะอุตสาห์โซได้ยังโยมเมียนอุเตตยันอุเตตยันเราโหตดอลเราเปตยันยังไงจังโดยซาเปประคือยังสมได้ยังปีอุเตตยันให้เปลเงยนี่คืออันใดเปียเปตยันใช่ไหมจังบัดโยกไหลเกียร์ทามุ้ยเดี๋ยวอังสมได้ทาอเปตยันจะขมาเอกเรจิหาริสวรรณเนาปัทวปเพียสาวตั้งนมาสามิหาริสวรรณนังปัทวปเพียสังติยจกุตตาวิหาริมุรตังเยเปรมนาเวติกุสัปทอมเมเตเมนโมเตจะมังปาลยอนตนมัตปุเทียนังเนมัตโปทิเยนโมวิมตตานังเนโมวิมติเยยังไกลนึกวางสมได้ท้าดวงประติดนิจิพในระบาโลกเชื่อมาจ้าในเป็นลืออย่างไอมีนปัวมีสายเตาตูเตียงประตปีให้ออสดองกดเตอปรูหายนุขยมโซนมาสการประติดนุได้มีนปัวมีสายตูเตียงประตปีขยมได้โลกรักษาให้ขนมทั้งไงนี้ก็ใบเนยจีซอกอ๋อหยุบนี่เปรียมปูนาจีเนดอลเนเวทขนมโทเตียงปวงโซมเปรียมปูนุโจตัวในการนมาสการระบบขยมหนึ่งโจรักษาขยมพองขยมส้มนมาสการจมพูประพุทธถึงหลายส้มนมาสการจมพูประโพธิเงียนส้มนมาสการจมพูโลกเนรูดพอดหายส้มนมาสการจมพูวิมุตติทัวระบบโลกเนรูดพอดหายกงเอานุจำรันประวัติให้เติบเด็กอะไรนี่คือในขนมประวัตินี่คือพระองค์สมได้อย่างปีประรบจมพูวิเคราะห์มือองทำไมจังเลิกเกียรติหนึ่งให้จังชอบแต่หนึ่งเรื่องได้ประสมาสัมพุทธพระองค์ตรงประรบจมพูวิเคราะห์มือองได้โลกเมียนเสกได้อับศกเมียนเสกได้อับศกปีปรุไอเป็นน้องโลกการเสกได้อับศกจังทั้งประสมาสัมพุทธก็พระองค์โลกหาววิเคราะห์หนึ่งมาสู้แต่วิเคราะห์ในไอ้การไอ้มันการเสกได้อับศกถ้าตูมกุ้งการเสกได้อับศกปีปรุแต่มีตุกเรียมจังมันพระองค์ตำบลพระองค์ล่วงโลมแถวไม่ได้วิเคราะห์เนี่ยปันนังอับซักจะเรื่องธรรมดาเด้บันดัดอย่างลายปีอะไตตะการแล้วก็ทะเลาะกันสกัดอับซักก็โปรตีนเมตะเกรียมได้จังให้บ้านปองลูกตรงปรารบจมพูเรื่องการแปลบรมโพสัตลงการเตยจีสัตกับเงาเนาะนะการจีสัตกับเงาให้กับเงานั่งจังvậyถ้ากับเงานั่งเปได้ลูกจมร้านแปลบรัดโมระบรัดนั่งจะเรียงรอทั้งไงเปปรักเปหลังเงี้ยเปหลังเงี้ยจ้ะอ๋อผมเปิลรอยชั้นนำได้เคลียดไงปีกาจับระบบเปรียมจังยัยปีสัตว์กับเงานั้นกาปีเนโตนั้นสุดบอลโลกนั้นปัวโดยกากันในการยังหายไปได้โลกเงียวเมาสมบูรณ์ระบบพระบรมโพสัตว์นั้นกูดูดเมียมันเต้นนะถ้าดูดเมียมันเต้นให้วันยัยปีไงมวยนู้เปลี่ยนในศาสตร์มันเนี่ยท่านเดิมไงปีกรงเปลี่ยนในไซยังไงตรัสแต่ขนมปรีให้มาเปลี่ยนนั่นก็คืนสัตว์ของเงาตุ่มเลือกับปูพนุ่มนึงนะตุ่มเลือกับปูพนุ่มจะให้ต้นได้กะให้รังvàต่อมาตลบมาปรับโกนวิ่งปรับโกนต่อขณีนะต่อขณีมาเคยเราโหดดอลอ๋การผมเปิดโรยชนำยังไงจังไงบ้านให้ยัยปีประเด็นแค่มาได้เชียแกมาให้ใส่หรือว่าปริเชียเนาะได้ตรงประสบบันเคยกับเงาได้มีนปัวมีสำได้ประทอเทศนาเอาลูกไปเหยียบไปต้มเมานึกกึศนึกจังนะฮะจังสนับประทอเทศนาหรือว่าพระบรมโพธิสัตว์บ่กับเงาได้คลุนโยสับสืบันนึงให้บันตูเตอประสวาไม่ให้ฟังทำดังเธอไม่ได้จังเปนุปริจิตราเอาไปจมปวเปลี่ยนหายตราสัวทาเกลียนุบทระบาเปลี่ยนเหมือนเนี่ยนุก็กราบตัวทาบอเปิดมหาริกับเงาปัวมิเมนเป็นอาศัยในทรังตอนเด็กกัดบริปอดพระองค์ปริจิตรามันก็ทาบ่าวโดยชนกเนี่ยโจแต่จับกับเงานุโมกับเอาสลับ
Priên tớp dọc ẩn tẹt tới đã trong gần lại đây cả ngọc rò cả há xong bay than ti đây cả ngọc chón ẩn tẹt có thloh một bàn cười nhé ẩm nát này phải vật đà tham sâu bị khẳng đau mà nhé nè chân chập rồi hốt off bầm pearl năm có ban slap từ nó priêm nữa nè slap từ không đồng tì nô ấy xong bay bần đen khai ma đi tv cam ban xong làm nó có opportun bởi chia trong crowd tha vào tv opportun pro asai cả ngọc đối với tớp áo chở rắc aso tục không phải miệt hà vậy nhé không hầm mà piền bờ tế miền phun đông muối mua toàn để cả bò rụt quất cả ngọc po miền muối asai nơi tì nu nẹt na ban si sạch cả ngọc nút nẹt nút mình cha mình slap nâng miền là dụ về nó cầm nôm nó cầm nôm công cuôn chiều môi nâng pra brom po sạch nâng lúc vừa chia trong sau thì mình có tới vừa chia ăn là tây kêu kêu rồi bắt trong an rồi cái đây không sờ văn nè bạn đạn nó có miến pra bầm nón nâng trong nâng mình trong cha mình trong slap tứ pra bình chún priên ở tây từ ao xoay như đó xong bay priên nu từ đó thì nu hay có mình ai nâng chập pra brom po sạch bán slap không tin nu ai đòi tầm nón đấy vừa chia trong sau thì mình có from môi chua vùng cao của môi chùm nón kia đo ăn ti bầm pel nè kêu người sầm bạt tớp trong mình chun priên mình nẹt từ priên nu từ hái có đăng đo phiêu vẹt đây tẹt mình thoát xong bay không ti đây cả ngọc po sạch chón pru cả ngọc po sạch chìm ran pra bật cà phê luôn mình hái tớp ha từ đâu cả ha tớp từ can pa chon là chôn ở bót chập cả ngọc nhi ban một cái bà kể nhé anh đang châu đào vẽ na nhóm bên này tha từ vốn nó từ kẹt mờ tha hai ấy ban chia pra brom po sạch hai ấy ban chia priên từng từ chập nó cứ chập mình bànสังเกตมือtới khơi taเอาแต่มุนหนึ่งมุนหนึ่งสัตว์กับเงาหนึ่งtừ rồi chùm đấy cứ tay ta chùm ra nó bẹt bẹt thà pe bật lâm lăng chẳng ut tê danh chạ không mai egare chia hai savan nào chẳng từ đó hãy có từ rồi chùm này từ và top châu mà vĩnh ap tê danh chạ không mai egare chia hãy có sầm rạn từ chẳng ổn nát này bẹt bẹt này ca swat chia thoai bằng cung nằm masaka chùm pua bẹt tết đó nè đại thà bẹt tết ở miền pua đôi chỉ miền bẩn lư ai chỉ này này chôn từng lái mà nó tha chỉ này đấy nhưng mà nó tha pe ra tết re lang mà ăn tập phim này ra tết nó ai miền bẩn lư chăng cái tha chủng re ro mình tơ từng lái tip ngồi nghịch từng lái nắng we on ai ngồi nghịch bàn thì đòi ẩm này này ra tết trong lư chỉnh trang trong ra tết cứ miền ẩm này chẳng cầm lăng này ra tết bẩn lư này ra tết nó cứ vì o cha chẳng hayต่อมาก็นมัสการกระทำมงคลจุปัวพระสัมมาสัมพุทธได้ประเด็นเปลี่ยนเตอร์ไฮนมัสการกระทำมงคลจุปัวทัวร์របស់ព្រះសម្មាសម្ពុទ្ធនมัสការចំពោះព្រះនៅពៀនវិមុតធัวនឹងឯងព្រះនៅពៀននឹងឯងនมัสការឲ្យក៏សម្រានទៅអញ្ចឹងអំណាចនៃការនมัสការនឹងក៏ធ្វើឲ្យអន្ទាក់នឹងឯងមិនអាចនឹងចាប់ព្រះបរមពោធិសត្វបានហ្នឹងអញ្ចឹងដោយថាអំណាចនៃការនមស្ការកថ្វាយបង្គំនឹងឯងធ្វើឲ្យជៀសឆ្ងាយអំពីការចាប់របស់ព្រានព្រៃនឹងឯងតែនិយាយពីព្រាននោះពេលដែលអង្កេតឃើញព្រះបរមពោធិសត្វតែងតែប្រព្រឹត្តអរិយាប័ត្រថ្វាយបង្គំព្រះអាទិត្យនមស្ការថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធនមស្ការកថ្វាយបង្គំចំពោះព្រះធម៌នឹងហើយក៏នឹកគំនិតមួយក៏ទៅចាប់សត្វកង្កោកញីណាទៅចាប់សត្វកង្កោកញីមកបន្ទាប់មកក៏ឲ្យក៏នាំកង្កោកញីហ្នឹងទៅកន្លែងក្បែរនឹងឯងអញ្ចឹងពេលដែលព្រះបរមពោធិសត្វរៀបនឹងចម្រើនព្រះបរិត្តនោះកង្កោកញីនឹងស្រែកនិយាយថាដោយអំណាចនៃកម្លាំងសម្លេងរបស់កង្កោកញីនឹងឯងធ្វើឲ្យព្រះបរមពោធិសត្វហ្នឹងគឺមិនអាចថាបង្វែរចិត្តមិនអាចចម្រើននៅព្រះបរិត្តបានអញ្ចឹងក៏បាត់ស្មារតីបន្តិចទៅក៏ត្រូវហើទៅក៏ជាប់អន្ទាក់របស់ព្រាននឹងឯងចឹងពេលដែលជាប់អន្ទាក់របស់ព្រានហើយនោះយកទៅថ្វាយចំពោះព្រះបរិជានោះគ្រាន់តែឃើញសត្វកង្កោកនោះវាមានសម្បុរដូចជាពណ៌មួយថាពិសាស្អាតកោតចិត្តពេញចិត្តស្រឡាញ់សត្វកង្កោកយកទៅដាក់បង្កងទុំឲ្យល្អហើយក៏បានប្រាប់ទៅកង្កោកថាឮថាសាច់របស់អ្នកឯងហ្នឹងអ្នកណាដែលបានស៊ីហើយគឺមិនចាស់មិនឈឺមិនស្លាប់កង្កោកថាបបិទ្ធបរិជាដល់ចម្រើនហើយចុះបើព្រះអង្គសម្លាប់ទូបង្គំហើយយកសាច់ទូបង្គំទៅសោយហើយមិនឈឺមិនស្លាប់ចុះទូបង្គំហ៎អ្នកដែលព្រះអង្គសម្លាប់នោះមិនស្លាប់អញ្ចឹងចុះអ្នកឯងដែលមានពណ៌មាសពណ៌អីអញ្ចឹងល្អអញ្ចឹងមិនទៅណាបានព្រះបរមពោធិសត្វថាទូបង្គំដែលមានពណ៌សវលដូចមាសហ្នឹងមិនមែនអត់ហេតុទេណាមិនមែនអត់ហេតុទេណា
ចឹងបានព្រះអង្គសម្ដែងអំពីហេតុអីបានជាព្រះអង្គមានពណ៌ដូចមាសចឹងសត្វកង្កោកហ្នឹងណាគឺកាលពីដើមឡើយព្រះអង្គគឺជាស្ដេចចក្រពត្តិនៅហ្នឹងនៅនគរហ្នឹងណាជាស្ដេចចក្រពត្តិតែអានុភាពថាអានុភាពនៃការរក្សាសិល5ទើបបណ្ដាលឲ្យព្រះអង្គនោះមានពណ៌សម្បុរដូចជាពណ៌មាសពេលដែលស្លាប់ពីពេលដែលសោយទីមង្គតពីបរិជានឹងទៅក៏បានទៅកោតនៅឋានតាវតឹងចុះពីឋានតាវតឹងមកបានទៅជាកងោកដែលមានពណ៌សម្បុរដូចជាពណ៌មាសនោះគឺវាស្អាតមែនតើណានឹងគឺជាអានុភាពនៃសិលមិនមែនសោយសាច់របស់កងោកនឹងឲ្យទៅអានុភាពទៅមិនចាស់មិនឈឺមិនស្លាប់ទេអញ្ចឹងបុគ្គលមានន័យថានិយាយសរុបសេចក្តីមកគឺមិនមែនអានុភាពដោយសារបុគ្គលណាមួយទេគឺការប្រព្រឹត្តរបស់ខ្លួនឯងដោយព្រះបរមពោធិសត្វហ្នឹងដែលលោកមានពណ៌សម្បុរស្រស់ល្អហ្នឹងគឺដោយអំណាចនៃសិលតាណាហើយមិនឈឺមិនស្លាប់តើអ្នកណាដែលអាចកន្លងបងនៅស្ដេចមច្ចរាជបាននោះណាគឺអត់មានទេកាលណាបើយើងនៅជាប់ជំពាក់ទៅនឹងការកើតហើយអំណាចនៃមច្ចរាជនឹងឯងគឺតែងតែគ្របសង្កត់បុគ្គលនោះឯងអញ្ចឹងជាតិជារៀបជាធិមរណៈហ្នឹងគឺតែងតែគ្របសង្កត់អញ្ចឹងគ្មានថ្នាំណាគ្មានសាច់ណាដែលធ្វើឲ្យជីវិតរបស់យើងនឹងអមតៈនោះទេអញ្ចឹងនៅសារនីតិរបស់យើងវាខ្លីដែរអញ្ចឹងគ្រាន់តែចង់សរុបសេចក្តីមកថានេះអំណាចនៃព្រះអាទិត្យការនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអាទិត្យតែងតែធ្វើឲ្យស្មារតីរបស់យើងបានល្អប្រសើរការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រ័យមានព្រះពុទ្ធជាប្រធានដែលធ្វើឲ្យស្មារតីរបស់យើងបានល្អប្រសើរធ្វើឲ្យយើងមានកម្លាំងអំណាចនៃគុណរបស់ព្រះរតនត្រ័យនឹងធ្វើឲ្យភ័យយន្តរាយផ្សេងហ្នឹងបរវាសជិះឆ្ងាយទៅហើយអំណាចនៃសិលដែលអាចឲ្យយើងទៅកាន់ឋានសួគ៌អំណាចនៃសិលអាចឲ្យយើងមានពណ៌សម្បុរល្អអំណាចនៃសិលនឹងអាចធ្វើឲ្យយើងបានទៅកាន់ព្រះនិព្វានជាក់ជាប្រកាសសូមអនុមោទនា